លបោះឯងធ្វើហើយឯងវាដល់គ្នាមកធ្វើផ្លូវឯងវោះហើយវាត្រូវបុយខ្នល់ឥឡូវខ្នល់វាឡាខ្ពស់ជាលបោះបិទទ្វារវាបង្កើតឯងដឹកគិតអបិញឥឡូវគួរតែកាត់ផ្លូវឬក៏កាត់លបោះតាមចិត្តដែរចុះកាត់ផ្លូវឬចោលវ៉ាអីក្តៅហើយវាអត់មានបរិការប្រាប់ឯងមុនសោះមុននឹងធ្វើផ្លូវយ៉ាប់បែតមកមើល Michael Jackson គាត់កំពុងតែទាញអវ៉ាន់យកទៅទុកនៅក្នុងឃ្លាំងស្ដាយអស់ទាស់ពូនេះប្រហែលជាគាត់ជាមេធ្មប់ហើយមកទៅបានជាឲ្យមកធ្វើការបែរជាធ្វើខ្លួនដូចជាមេធ្មប់ទៅវិញឥឡូវមើលអេសកាវ៉ាទ័រមកគ្រឿងនេះដួលដីមកបែរជាចាក់ខុសឡានទៅវិញអត់មានមើលទេមទៅអ្នកបើកដឹកចប់ដកកបដោយមើលពូពីអ្នកទៀតហើយពិតជាកំពូមហាបុគ្គលិកពិតមែនអត់ការងារធ្វើនាំគ្នាជិះអានេះពិតជាលុយអស់ទាស់មិនខុសពីពូមេធ្មប់ឡើយអើឲ្យវាចឹងឡើងកូនម៉ោងចាក់បេតុងប្លង់សេកូនកូននាំគ្នារួមអីទេផ្ទះប៉ា10ឆ្នាំមិនហើយមកទៅឲ្យតាបាក់បាក់នេះបុគ្គលិកពូពូជាងសំដងនេះម្ដងដាក់ជ្រុលម្ដងដាក់ជ្រុលយ៉ាងបីតតអស់ចំហាយនាំគ្នាមករួមពេញដឹកបណ្ដោយអេដល់កតបងអត់មានពាក់កៅដៃវែងខោវែងអត់លេខលីអូប៊ីកានីចឹងបងដល់កអាចការពីតូចចង់ធ្វើទៅហ៊ានប៉ុន្តែម៉ែឲ្យរៀនជួសជុលឡានដល់ពេលមកធ្វើការបែរជាចេញស្ទាយសិតតែក្បាច់ធ្វើទៅហ៊ានទាំងអស់ពិតជាមិនធម្មតាទេពូនេះកែគាត់មើលរ៉េបូខ្លាំងពេកដល់ពេលឲ្យដេកសបាយឥឡូវធ្វើតាមរ៉េបូបណ្ដោយអើយយើងធ្វើការមួយថ្ងៃតែ4បើទេធ្វើខ្លាំងក៏4បើធ្វើតិចក៏4បើតែឆោកាត់តែឲ្យទោះចាក់ឯកົບតភ័យឯចាំតលើកចាក់ទៅប៉ប៉ប៉ដឹងលើកចាក់ដែរបើអឺបាទបងចាក់អឺល្អធ្វើការខំប្រឹងឡើងរាគុតភ្លឺស្វាសំដកតើបងអធិឯងបើយកអទេចូលខ្សែអធិវេអានេះប្រើអឺមកមកនេះនេះចាំត្រអញរត់ចុះពីក្រោមបាទបងហើយចំណែកឯប្រូប្រូអស់នេះនាំគ្នាអញ្ជើញច្បាំងដាក់ឡានប៉ុន្តែមិនដឹងថៃនោះទេមួយលើនៅអប្រមយកសោះទោះធ្លាក់ចុះក្រោមក្តៅក៏ហើយអត់មានខំប្រលូតមកទៀតឲ្យមកធ្វើការបែកជង្គុយញ៉ែគ្នាមានណាស្រាប់តែមេមកដល់បកកាច់ប្រកិនទាញវ៉ាន់ខុកទាំងអស់បុកត្រឡប់ត្រលិនពេញនឹងអស់ហេដកតើបងអើកបោមកធូពីធូដូចសម្លៃចឹងនេះបាក់ជើងចាំមើលខ្ញុំបោះឡើងទៅលើឲ្យមើលណាចាំតែមើលទៅ1 2 3 1ឃើញទេទៅហើយចាំមើលមួយទៀតតាឌីបាអេមកដល់ប្រអត់ណាអីនេះទៅបានគេហៅថាកំពូអ្នកឆ្លាតវៃហើយកំពូមេតែម្ដងឃើញកូនចៅទនេខ្លាំងពេកខ្ពើមចោកហើយប្រាប់កូនចៅថាថ្ងៃនឹងអាចនីចោកដីអញវាឈឺថ្មិចទៅពេលចោកខ្សាច់អន្តកើតទេយកបួយដបគ្រាយកប៉ែចោកដាក់មកអេពូមេនេះពិតជាលេខខូចគេវ៉ែនបោកធ្វើការអាចបោកធ្វើការអាចបាញ់ហែងផ្សាយចោករបស់កូនមើលហែងប្រកែអាចអេអាលបលយកទេវៃអើយឲ្យបើធ្វើការបែរជាបោកដាក់ជ្រុលឥឡូវដេកកន្លែងធ្វើការនៅបរិយដេកតារាបើដេកដេកកន្លែងគេចាក់បេតុងនៅទៀតយ៉ាប់បដោមកមើលអ្នកបើកអេសកាវ៉ាទ័រស្រាប់តែអត់ការងាយធ្វើបែរជាយកអេសកាវ៉ាទ័រមកវាយកូនគោវិញអាបកែអាវាយកូនគោមកពឹកហើយចំណែកឡានក្លុកបេតុងមកគ្រឿងនេះមិនដឹងថៃវានៅទេបែរជាងក់អំប្រមទៅសោះបកាច់ពេញនឹងម្ចាស់មកខាត់ថាអញចង់ឲ្យស្គកគ្រប់ស៊ីវានៅតែមិនសុខចិត្តទៀតនៅតែលើកជើងទៅវិញទៅមកទៅវិញទៅមកមិនដឹងថៃវាទេអាដិតអាឡាននេះខ្លាំងណាស់វាថាវាលេខទៅរួចហើយទៅលេខរួចហើយវាតែម្ចាស់វានៅតែប្រឹកប្រខំពេលឥឡូវចឹងនេះទើបបានគេហៅថាកំពូអ្នកឆ្លាតតែម្ដងមើលចោះចងដៃពាត់ជំវិញចិត្តឆឹងដូចជាដាក់ត្រង់អញ្ចឹងពិតជាមិនធម្មតាហើយចំណែកប្រូម្នាក់នេះក៏លេងតណ្ដាប់តណ្ដាប់ដូចអមានដែរមានណាគេកំពុងតបត់ជើងសម័យសម័យហើយកំពុងតែសម្រួលអារម្មណ៍បែរជាយកអាប្រដាប់បុកនេះទៅបុកបាត់ទៅផឹកពីលើទៅលើពូរបស់យៈបកាច់ពេញប្រគុណទេដល់កតបងលេងឥឡូវមកទស្សនាពូម្នាក់នេះទៀតស្រាប់តែបើកទ្វារឡានមកកពុបវិយាមកខ្ទេចអស់លីងមិនដឹងម៉ាក់ស្អីគេទេអើយជីវិតខ្ញុំពេលនេះធ្លាក់ដល់ចំណុចសូន្យតែម្ដងចាក់បេតុងចិត្តហើយបកាច់យកវាបែរជាដួលជើងប្លង់សេអើយដល់ពេលចឹងអីអស់អារម្មណ៍ធ្វើសម្ដងត្បងអញអើយដល់កបកអេសកាវ៉ាទ័រមកគ្រឿងនេះទៅកាយចុះកាយឡើងស្រាប់តែផ្ទុះទៅយោទឹកមកបឹងដូចជាផ្ទុះអីអញ្ចឹងជះពេញអ្នកដែលកពុបបើកនោះតាពុតអានេះទឹកលូសល់ពីលើបោច
ចំណែកប្រោម្នាក់នេះវិញកាន់ឈើអត់ជាប់ស្រាប់តែដួលទៅបែកកញ្ចក់ពួយគេខ្ទេចគ្រប់ទឹកបដ ாய் ប៉ុណ្ណេះបែកជាកំពុងតែកេះជើងទៅវិញអត់កាន់ឥឡូវមកទស្សនាប្រោម្នាក់នេះត្រូវពូពូប្រមាណអ្នកនេះគាត់បោកអាងតែគាត់សេរីជើងចាស់ធ្វើសំឡងយូរមកបោកពូម្នាក់នេះទៅមិនចូលថ្មីទេអត់ការងារធ្វើមែនឲ្យលីទូសំងពោះឲ្យយកកំបិតមកកោះកោះអត់ចេះថែមមួយទៀតបាក់ខ្ទេចពេញក្បាលមិនដឹងថាគេកំពុងតែលេងអីនេះទេមើលចោះនាំគ្នាវាយអេពូពូពូឈប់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 អេវាយអាទិសវាបដាក់ដាក់អាទិសមកនេះអាទិសហ្នឹងដាក់មកអីភ្លឺបាត់ពូនេះអុយហើយចំណែកអាប្រាប់ខួងដីមកគ្រឿងនេះមិនដឹងថៃវានោះទេស្រាប់តែពូនេះកំពុងតែបើកបើកប្រកាច់ចូលមកទៅហឹងហ្មងគ្មានអណាចាប់ជាប់នោះទេពិតជាមិនធរបដាពូនោះឈរសោចបដោយឥឡូវយើងមកមើលកម្ពុជាជាងរបស់យើងឲ្យកាត់អញ្ចាំងមានណាកាត់មកទៅហឹងធ្លាយដាច់សងខាងបែកដកកញ្ចក់គេទៀតគ្រប់ទឹកឥឡូវមកមើលពូសំណងម្នាក់ចប់កដប់ឆែបអីបើមិនជ្រះទេប្រកាច់យកឯងទៅរៀបអើយអាឥឡូវយើងមកមើលពូម្នាក់នេះគាត់យកឡានមកដឹកបេតុងគាត់ថាយកតែបន្តិចទេអានេះវាចាក់មកតែមហឹងមកខ្ទេចឡានអស់លេងបាត់ដោយពូម្នាក់ទៀតនេះហើយមិនដឹងថៃកក់នោះទេស្រាប់កាកំពុងមើលដៅឃើញសัตว์អីបះជើងឡើងលើកំពូអ្នកជញ្ជូនអីវ៉ាន់ទម្លាក់ពីលើចុះមកក្រោមថាផុតឡានណាមានណាចំឡានបែកខ្ចាយយើងធ្វើសម្ដងផឹកទឹកថងស៊ីបាយតាយោល្ងាចឡើងដាក់មួយលីត្រឲ្យពូយើងកោបទៅខ្វល់អ្វីទោះម៉ែប្រពន្ធក៏មិនខ្លាចដៃឲ្យតែបាទប្តីបោធ្វើសម្ដងឲ្យតែបាទប្តីបោធ្វើសម្ដងអូតបានបងធ្វើសម្ដងសម្ដងធំហើយគ្មានអ្នកណាឡើយគេយកគ្រូបងមានតែអូនទេណាស្រស់នួនឡងពេលអូតបាទបងធ្វើសម្ដងចិញ្ចឹមស្រីពេលអូតបាទបងធ្វើសម្ដងចិញ្ចឹមស្រីលឺរដៅបើឥឡូវយើងមកមើលក្តារពុំគេលើកចេញទៅហើយប៉ុន្តែមិនដឹងថៃនោះទេលើកមិនតាន់នឹងផត់ស្រួបួផងស្រាប់តែដាច់អាក្តារពុំនឹងបកាច់បកិនត្រឡប់ត្រលិនធ្លាក់មកបែកស៊ីម៉ងខ្ទេចខ្ទីអស់លេងហើយចំណែកសត្វឆ្កែមួយក្បាលនេះមើលចោះពិតជាមិនធម្មតានោះទេជក់បារីបន្ទប់បោកវាផ្លុំផ្សែងបារីឡើងទៅលើពិតជាលយរបស់វាពិតមែនបានឯងសពទៅអាដឹងវាផ្លុំផ្សាយដោយសារតែវានៅក្នុងរបបត្រជាក់ដល់ពេលវាសែកទៅវាចេញភ្លឺចេញខ្យល់អាចេញផ្សាយអេហេជួបលើរបោគេជាមួយនឹងតាតាឥណ្ឌាលក់បុកនេះមិនដឹងទៅលេខស្រុកឬមួយក៏រត់ចោលស្រុកទេប៉ុន្តែពិតជាបធម្មតាទេខ្ជិលជីវតោបាទទូម៉ូតូមួយដាក់លើឡានធ្វើប្រកើយរបស់គាត់ពិតជាខ្លាំងបធម្មតាទេឥណ្ឌាអាចធ្វើបានតែពូកប៉ោកពាក់អាវវាក្លៀកពណ៌សនឹងមិនដឹងថាគាត់នឹងអស់ចាស់ដល់កម្រិតដឹកឬទេមើលចុះបាច់ចាប់ទប់ដៃទៀតប្រើតែដៃប្រើតែក្បាលរបស់គាត់ទៅទេនឹងហើយលើកម៉ូតូទូឡើងទៅលើឡានម៉ាអេរបស់គាត់ my crot ហើយឥណ្ឌាពិតជាបន្តធម្មតាទេលោកអើយមិនសរសើរបាត់បាទវិញសរសើរបាត់បាទអស់ទាស់ហើយចំណែកឯសត្វអណ្ដើកមួយក្បាលនោះវិញមិនដឹងថាវាមានរឿងអ្វីនោះទេមើលចោះត្រឡប់ត្រលិនប្រកាច់ប្រកិនតែម្នាក់ឯងគេចូលទៅជួយដែរប៉ុន្តែគ្មានអាណាជួយបានទេប្រហែលជាវាបាច់ថ្នាំមកទៅមើលចោះខំប្រឹងប្រាដៃវាបក់ទឹកហើយប៉ុន្តែនៅតែមិនអាចក្លាប់មកវិញបានទីបំផុតវាបានក្លាប់មកវិញដែលសារតែមានអាមួយនោះវាឆ្លាតវារុញឲ្យហើយចំណែកឯប្រូម្នាក់នេះពិតជាមិនធម្មតាពិតមែនមិនដឹងថាមានទំនាក់ទំនងអ្វីជាមួយនឹងកូនទាអស់នឹងនោះទេមើលចោះគាត់ហែតកូនទាទាំងអស់នោះហែតាមគាត់តែម្ដងប្រហែលជាឪចុងរបស់កូនទានឹងក៏មិនដឹងពេលយើងឃើញមេទានៅខាងមុខមេទាដូចជាគ្មានប្រតិកម្មអ្វីជាមួយនឹងប្រូម្នាក់នេះប្រហែលជាមេទាគិតថាឲ្យវាហែលេងជាមួយឪវាទៅវាកំពុងតែសប្បាយជាមួយឪវាហើយចំណែកលោកពូរបស់យើងម្នាក់នេះពិតជាអស្ចារ្យពិតមែនដាក់តែមួយសំណាញ់ជាប់ត្រីពីរប៉ុណ្ណាណីនេះគឺជាត្រីអាវ៉ាផៃម៉ាដែលមានទំហំធំហើយកម្លាំងខ្លាំងថែមទៀតប្រយ័ត្នតែវាបោកត្រូវមកចាកាវាដឹងតែសន្លប់ឈឹងលើពួកឯងប៉ុន្តែពូនេះអត់ខ្លាចទេចូលទៅចាប់ទាញឡើងមកលើគោកមកអស់ទាស់តែពីរនេះគ្រប់ទឹកបដ ாய் ខ្លែបទឹកខ្លែបបាត់អស់ពេលពុតជាធំធំរបស់គាត់ពុតមែននេះអានេះទៅបានគេហៅថាចម្លែកបងវើឈរនិយាយទូរស័ព្ទហើយបាយទឹកលៀងមកផ្ទះមេកំពុងតែភ្លៀង
យេកញ្ញាបដឹកប្រូបដឹកឯតែមើលទៅដូចជាកញ្ញាស្លៀកខ្លីទៀតអេគិតអីក្រោកខ្លួនគិតអី